ន្លងទៅបានប្រមាណជាក្រោយមកនឹង គឺមានព្រះនិកសេន ព្រះអង្គបានផ្ចាញ់នៅទិដ្ឋិរបស់ស្ដេចតមលិនរួចហើយ ព្រះអង្គមានបំណងក្រុងនឹងកសាងនៅពុទ្ធបដិមាតំណាងទូអង្គព្រះរាមាភិប។ ក្នុងកាលនោះ សកទេវរាជលោកមានជ្រាបនៅបរិវិតិកៈ គឺសេចក្តីគិតរបស់ព្រះនិកសេនប្រទេសហើយ ក៏បានបញ្ជាឲ្យវិសកម្មទេវបុត្រធ្វើដំណើរពីតាវតឹងពិភពទៅកាន់ភ្នំ ដើម្បីនឹងទៅយកកែវមនីជូត ដែលពួកកំភ័នរក្សាក្នុងភ្នំវេហបលៈ ឬក៏ភ្នំវេបុល ដែលជាទីតម្កល់របស់កែវមនីជូត ដើម្បីនឹងយកទៅថ្វាយឲ្យព្រះនិកសេនបានកសាងជាពុទ្ធបដិមាឡើង។ មិនកាលនោះ កំភ័ននឹងឡើយមិនទទួលអញ្ញារបស់សកទេវរាជទេ នាំគ្នាបដិសេធចំពោះបញ្ជារបស់សកទេ ថ្នាំកាពះវៀនដាំទឹកហូបជាប្រចាំ កុំហូបទឹកផ្សេង ហូបទឹកកសៀវទៅ។ ចំណែកថ្នាំរើដងបាត គឺសម្រាប់មួយថ្ងៃពីរពេងកោ មួយព្រឹកមួយល្ងាច ព្រោះរើដងលឿន ធ្វើឲ្យយើងផ្លូវលមុខស្រឡះ ដើរខ្យល់ស្រួល សម្រាប់បានហូបបានហើយ។ យើងហូបដល់កាពះ វាត្រជាក់ពោះ ត្រជាក់ពវៀនធំ បាត់ជើងអស់ទៅ វាលែងពិបាកក្នុងខ្លួនហើយ វាដើរខ្យល់ស្រួល សម្រាប់គ្រប់គ្រាន់ មានកម្លាំង។ រាជដែលបានបញ្ជាឲ្យវិសកម្មទេបុត្រទៅនាំយកកែវមនីជូតមកថ្វាយប្រគេនចំពោះព្រះនេកសេន ស្ដេចជាសម្លាញ់ គឺវិសកម្មទេវបុត្រ បានធ្វើដំណើរមកក្រាបទូលព្រះរាមាព្រះសកទេវរាជវិញថា បពិតព្រះអមរិន្ទ្រាធិរាជ ខ្ញុំបានធ្វើដំណើរទៅកាន់ភ្នំវេបុលហើយ បានប្រស្រ័យជាមួយនឹងពួកកំភ័នដែលជាអ្នករក្សានៅកែវមនីជូតនោះ ពួកកំភ័នទាំងឡាយបដិសេធមិនព្រមប្រគល់នៅកែវមនីជូតនេះមកដល់ទូលបង្គំយើងខ្ញុំទេ។ សកទេវរាជឆ្ងល់ថា ពួកកំភ័នទាំងឡាយរមែងស្ដាប់នៅបញ្ជា រមែងកោតខ្លាចនៅបុណ្យបារមីរបស់សកទេវរាជ ហើយដូចម្ដេចទៅពួកកំភ័នមានបំណងហ៊ានបដិសេធចំពោះអញ្ញានៅពាក្យដែលសកទេវរាជបានដាក់ទៅហើយ ក៏ធ្វើដំណើរទៅជាមួយវិសកម្មទេវបុត្រទៅកាន់ភ្នំវេបុល។ ពួកកំភ័ននោះក៏មានធ្វើនៅសេចក្តីបដិសេធដូចដើម ទោះតែសកទេវរាជទៅផ្ទាល់ហើយក៏ដោយ។ សកទេវរាជសួរថា នាងកំភ័នទាំងឡាយ យើងទាំងយើងនាំយកកែវមនីជូតនេះ មិនមែននាំមកដើម្បីខ្លួនឯងទេ មិនមែននាំដើម្បីប្រយោជន៍ខ្លួនឯង ឬនាំប្រយោជន៍ដល់បុគ្គលណាមួយទេ តែយើងនឹងមានបំណងយកនៅកែវមនីជូតនេះទៅថ្វាយប្រគេនចំពោះព្រះនេកសេនតថេ ដើម្បីឲ្យព្រះអង្គបានសិទ្ធចេញជាពុទ្ធបដិមា ដើម្បីឲ្យយើងទាំងឡាយបានធ្វើសក្ការៈបូជា បើមនុស្សផងបានធ្វើនៅសក្ការៈបូជា។ កាលនោះ ពួកកំភ័នទាំងឡាយឆ្លើយតបជាមួយនឹងសកទេវរាជថា បពិតព្រះអមរិន្ទ្រា កែវមនីជោតនេះកើតឡើងប្រកាសចំ ព្រោះការជំងឺដុំបាតច្រើនសាច់ស្អាត បែកស្ងួតបែកស្អាតទេ ស្ងួតពងកនហ្នឹង អាសាភើទៅក្តៅ ភើមកក្តៅ ហូបអីមានទៀតមានកម្លាំងហើយ អាសាងឹតមុខ ចុកចាំក្នុងចុកចកេះជាប្រចាំតាំងតពោះហើយ មានកម្មវិធីអីក៏មិនសប្បាយចិត្ត មិនស្រស់ស្រាយដែរ ប៉ិនហូបទៅវាតែបន្តិចក៏ដឹងឈឺពោះតាំងពោះដែរ ដល់អញ្ចឹងអត់ចង់ហូបអីទេ ដោយសារពិបាកក្នុងការបត់ជើង បត់ជើងមកវាមិនអស់ បត់ជើងមកវាតិច ដល់អញ្ចឹងវាធ្វើទុកផ្លូវលមួកហ្នឹងគឺហើយមិនហ៊ានប្រគល់នៅកែវនេះថ្វាយទៅដល់ព្រះអង្គទេ ព្រោះក្រែងថ្ងៃដែលស្ដេចចក្រពត្តិត្រាធិរាជឧបដិឡើងក្នុងលោក ទូបង្គំយើងខ្ញុំទាំងអស់គ្នាមិនមានកែវមនីជោតនេះទៅថ្វាយស្ដេចចក្រពត្តិត្រាធិរាជនោះ ម្លោះសមនឹងក្បាលរបស់ទូបង្គំយើងខ្ញុំទាំងអស់គ្នានឹងត្រូវបែកជា7ភាគជាមិនខាន។ សកទេវរាជជ្រាបអធិស្ឋានរបស់ពួកកំភ័ននេះហើយ ទើបសួរថា បើដូច្នោះមាននៅវត្ថុណាអិតីបន្ទាប់រងផ្សំអំពីកែវមនីជោតនេះទេ? បានពួកកំភ័នដែលជាអ្នករក្សានៅកែវនេះប្រាប់ចំពោះសកទេវរាជថា បពិតព្រះអមរិន្ទ្រ កែវមនីជោតជាកែវវិសិទ្ធកើតឡើងចំពោះស្ដេចចក្រពត្តិតាធិរាជ ស្ថិតនៅកំពូលភ្នំ ចំណែកកែវមួយទៀតក៏វិសិទ្ធណាស់ដែរ កើតឡើងបន្តបន្សំគ្នាទៅនៅបាតភ្នំវេបុល ជាកែវមានពណ៌ដូចជាត្រួយចេកខ្ចី សន្មត់ឈ្មោះថាជាកែវមរកត មានទឹកល្អ។ បើអិនជ្រាបរឿងហេតុបែបនេះហើយ ក៏ត្រាស់ឲ្យពួកកំភ័ននាំទៅមើល។ ពួកកំភ័នបាននាំសកទេវរាជទៅទតមើលនៅកែវមរកតនៅបាតភ្នំវេបុលនេះហើយ ក៏សម្គាល់ថាកែវនោះសមនឹងកសាងជាពុទ្ធបដិមាស្នងព្រះដែលមានពុទ្ធិ បាទ ក៏បញ្ជាឲ្យវិសកម្មទេបុត្រនាំយកថ្មនោះទៅប្រគល់ថ្វាយចំពោះព្រះនេកសេនទេ។ ព្រះនេកសេនទេបានទទួលថ្មនោះអំពីទេវតាហើយក៏បានប្រគល់ទៅឲ្យជាង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនេះឆាយចម្រើនជាគ្រូផ្សំថ្នាំខ្មែរកាពះអាវៀនឬដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺដងបាតព្រោះជំងឺនឹងកើតដំបូងវាធ្វើទុកវាអត់ដឹងទេវាគ្រាន់តែចុកពោះឆ្អល់ពោះបាក់បាត់ជើងហើយថ្ងៃណាទាស់ចំណីវាកាហាយគូតវាលមាស់គូតហើយមានថ្ងៃណាលមុខវាហឹងក្តៀនដល់អញ្ចឹងវាទៅជាកកិតមកវាទៅជាឈាមមានឈាមម្ដងម្កាលលមាស់ហ្នឹងមានឈាមម្ដងម្កាលធ្វើឲ្យយើងតឹងពោះឆ្អល់ពោះពិបាកបាត់ជើងអង្គុយបាត់ជើងញ៉ៃដងមែនប៉ុន្តែវាតិចតែអញ្ចឹងអ្នកដែលអាសាក្តៀនហ្នឹងអ្នកដែលអាសាបាត់ជើងមកក្តៀនលមុខមកក្តៀនហ្នឹងអ្នកនឹងហើយនឹងបញ្ហាចំពោះមុខគឺដងបាតដល់អញ្ចឹងបងប្អូនកើតដំបូងមិនដឹងទេវាច្រើនតែថប់ដង្ហើមធ្វើឲ្យយើងពិបាកបាត់ជើងអាសាងឹតមុខចុកឆ្អឹងខ្នងរួយកហើយនិយាយរួមគឺកាពះហើយពវៀនគឺធ្វើទុកខ្លាំងហ្មងដល់យូរៗវាទៅជាធ្វើដងបាតដោយសារលមុខយើងវាក្តៀនពេកដល់អញ្ចឹងអ្នកអង្គុយយូរច្រើនម៉ោងហ្នឹងក៏មានបញ្ហាចំពោះមុខគឺរឿងដងបាតដល់អញ្ចឹងដំបូងវាឈឺចង្កេះហ្នឹងចុកឆ្អឹងខ្នងបាត់ឲ្យផុតនេះហើយកហ្នឹងក៏ចេះតែរួយដែរហើយភ្នែកស្វាងសម្រានក៏មិនសូវលក់មួម៉ៅច្រើននឹងស្មុកស្មាញអារម្មណ៍មិនស្រស់ស្រាយស្បែកក៏មិនស្អាតភ្លឺថ្លាដែរដល់អញ្ចឹងធ្វើឲ្យយើងពិបាកក្នុងខ្លួននិយាយរួមក្នុងមួយយប់ជួនណាអ្នកខ្លះសម្រានអត់បានទេដោយសារជំងឺហ្នឹងថប់ដង្ហើមហើយនឹងឆ្អល់ពោះនឹងហូបអីគ្មានឆ្ងាញ់អណ្ដាតនឹងអណ្ដាតយើងសអណ្ដាតនឹងគេហៅផ្សិតអណ្ដាតនឹងអណ្ដាតសហូបអីគ្មានជាតិនឹងដោយសារក្តៅយូរអាសាងឹតមុខស្វាងភ្នែករួយសក់ស្កូវសក់ហើយអ្នកមានផ្ដួចមានមុនអីហ្នឹងអត់ចង់រៀបទេអ្នកមានជំងឺហ្នឹងផ្ដួចបើថាមុនអាមុនគេហៅមុនដបោកមុនអីហ្នឹងគឺតែផ្ដួចក្រហមមុខលើយើងហើយគឺអត់ចង់រៀបដោយសារសាច់យើងវាក្តៅជាប្រចាំដល់ពេលអញ្ចឹងបើហូបថ្នាំខ្ញុំទៅគឺទី1គឺថ្នាំកាពះនេះគឺសម្រាប់ឲ្យដើរខ្យល់ស្រួលត្រជាក់សាច់យើងភ្លឺថ្លាស្អាតហើយយើងសម្រានក៏បានហើយអងឹតមុខស្វាងភ្នែកក៏កាត់បន្ថយចុកឆ្អឹងខ្នងក៏បាត់ហើយរួយចង្កេះក៏បាត់ដែរហើយសំខាន់តមថ្នាំឬដងបាតនេះគឺសម្រាប់ហូបមួយថ្ងៃពីរពែងអាកោមួយផឹកមួយល្ងាចក្រោយបាយទិញតែមួយឈុតគឺជាហើយប្រហែលឆ្នាំគឺជាដែរឲ្យទៅតមប៉ុន្តែកាពះនេះអត់មានជាតិល្វីងជាតិចតទេអានឹងគេដាំទឹកហូបក្នុងមួយកញ្ចប់បាន3 10ថ្ងៃទៅកន្លះខែក្នុងមួយកញ្ចប់ហ្នឹងអត់មានជាតិល្វីងជាតិចតទេហើយបកឡើងឈ្ងុយហើយស្រួយគួរឲ្យចង់ហូបទៅលឿនគឺកាពះហ្នឹងហ្មងទី1កាពះហ្នឹងឲ្យវាស្រួលត្រជាក់ពោះដើរខ្យល់ស្រួលដោយសារថ្នាំឬដងបាតនេះអានឹងវាសម្រាប់ស្វិតឬដងផ្លូវលមុខវាស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនដោយសារផ្លូវលមុខវាស្រឡះដល់អញ្ចឹងទិញតែមួយឈុតក៏ជាហើយប្រហែលឆ្នាំក៏ជាតែមួយឈុតហ្នឹងទេសំខាន់បងប្អូនតមដែរតមរយៈពេលខ្លីទេមិនតមយូរទេតមឲ្យស្វិតឬដងផ្លូវលមុខស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនវាត្រជាក់សាច់វាដកដង្ហើមមកស្រួលលែងថប់ដង្ហើមលែងចុកឆ្អឹងខ្នងលែងឆ្អល់ពោះហើយរួយកក៏ធូរដែរអ្នកអាសាអ្នកខ្លះអាសាក៏ខ្យល់សម្រានមិនសូវលក់សាប់អសក្នុងមួយយប់សពច្រើនល្វើល្វាយនឹងក៏ដោយសារជំងឺនឹងដែរហើយមុខក៏មិនស្រស់ស្រាយដែរវាស្លុបវាគ្មានអារម្មណ៍នឹងនៅនឹងខ្លួនទេអ្នកកើតជំងឺនឹងដូចថាវាស្មុគស្មាញវាពិបាកក្នុងខ្លួនដោយសារក្តៅសាច់នេះស្វែងក្តៅរហូតវាមិនស្រួលទេដល់អញ្ចឹងហូបថ្នាំខ្ញុំទៅគឺប្រហែលឆ្នាំគឺជាដែរនឹងដំណាក់កាលទី1តែកន្លះឈុតទេជាហើយចំណែកថ្នាំកាពះ3កញ្ចប់ឬដងបាតតែកន្លះឈុតទេគឺកន្លះឈុតសម្រាប់អ្នកដំណាក់កាលទី1ទី2ហ្នឹងចំណែកអ្នកដំណាក់កាលទី3ទី4ទាល់តែមួយឈុតអ្នកប្រហែលឆ្នាំក៏មួយឈុតជាដែរគឺតែ6លីត្រកាពះ9កញ្ចប់ឬដងបាត6លីត្រហ្នឹងគឺជាមួយថ្ងៃតែ2ពែងអាកោទិញម្ដងគឺជាមួយជីវិតអត់មានងាកមកទិញឆ្នាំហ្នឹងមកទិញឆ្នាំក្រោយមកទិញអត់ទេគឺជារហូតប៉ុន្តែតមិនបានគឺតមិនបានក៏មិនជាដែរអញ្ចឹងបានសំខាន់ណាស់សុខភាពបងប្អូនហើយជាកិច្ចបញ្ចប់នេះខ្ញុំសូមជូនពរបងប្អូនដែលមានជំងឺនឹងដែលមើលឃ្លីបវីដេអូពេលវេលាដ៏មានតម្លៃនេះសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អធ្វើដំណើរទៅណាឲ្យបានសុខសប្បាយតាមផ្លូវរហូតតាំងពេលទៅ។